นนี้สมุทรสนายุปสเปกทีมในสัปดาห์นี้ไฮสัปดาห์นี้ยืมมอนยืมปีบที่บัตรใบมุ้ยได้บางปอนยืมพายเฉียดได้ดังยุ่งเจ้าใจมันได้บางปอนได้ยืมมอนยืมปีเมตาเวิร์สนั่ง NFT มริยามุ่นยืมนั่งไฮทากระมุ่นเฟซบุ๊กบางประตูชมว์ตั้งเมตาการมุ่นคือของเฟซบุ๊กก็มีในอินสตาแกรมชมว์หนึ่งวอทส์แอปแต่ระดับปีมีเมตาไฮของเมตานั่นคือมีเฟซบุ๊กอินสตาแกรมหนึ่งวอทส์แอปจึงเฟซบุ๊กนั่นเขาเมตาวิ่งแต่ต้องชมวยนั่งไม่ต้านนั่งเฟซบุ๊กคือข้อในท้องท่าหลบบองมาร์คซากเบิร์ดเยอะนึงคือจอมประตูตรงเฟซบุ๊กได้จีการมาที่บนไหนสังคมได้ยินหาทางโซเชียลมีเดียนั่งตื้อ virtual reality ปิดพบในการเปิดนิมิตให้ปิดพบในการเปิดนิมิตนั่งได้จีประเทศบอดเยอะมาสฟังอยู่ตรงออกนี้น้องทางไหนนี่หาท่า metaverse metaverse คือซ้อมล่างดอยปีเปียเมตาชมวยนั่ง universe เมตาคือมีในฉันไอท่าหัวเลือกปีหรือก็พอดเปียไว้มวยไอ้ universe ยึดดังให้คือมีในทางจักรวาลโดยนี้ metaverse ยึดอันใหญ่ทางจักรวาลได้ทั้งหมดจักรวาลได้เลือกปีจักรวาลได้ยึดสถานในหัวไงปี metaverse คือมีประพรมปีเนี่ยในปนปลอมโลกในประเทศอเมริกาดอลลาร์ไปชั่วโมงเนี่ยนะมีชั่วโมงหาทางโลก Neil Stephenson ในช่วงประพรมบุนัยการสปีกับบานซาเซปลอมโลกวิจิตรศักดิ์มวยได้มีชั่วโมงหาทาง snow crash คือจีปลอมโลก cyberpunk เอาไว้ในหาทาง cyberpunk มาบอกยังมีจำนวนหลายจุดดังไอคือมาปีปีเปียโดยคือเนี่ยไซเบอร์คือกรุ๊ปโกรงหนึ่งพังมันอ้ายกรุ๊ปโกรงแต่ตัวชมวยนั้นไซเบอร์พังฉันยังปีไปพบดามมนุษย์ยืงประชาชนชมวยนั่งใจมีจิตต่ำเนิบในสังเกตนะกดคือจีการวิเพียเตอร์เลยไปพบหรือกติกรองขนมระยะเป็นประมาณชั่วโมงคอยประชาชนมีจิตยืงคือมีการดูจมร้านดอกกำลังได้ยืงมันอ้ายนักสมานดอกแต่มนุษย์ยืงคือมันอ้ายดูจมร้านโดยประชาชนมีจิตโนเตยืงนั่นแต่มีครูนปราณทอมได้แต่ได้ให้หุ่นอยู่แต่ได้โดยนี้เอเวียนบรรดาลอยเมียนเพียบมันซึ่งสภาคเนจมุนมนุษย์ยืงจมุนนำไปใช้วิจัยขึ้นขนมของโปสเตอร์หรือขนมเกมไซเบอร์พังปีปอมจัสเปอร์หรือดูขนมเฮืองมาจำนวนโดยจีเฮืองอาลิตาจะได้คืออากิเลจมุนนำไปใช้วิจัยตำเนิบให้ใบแบกให้เมียนเมงงัดเพลียงจนเตยให้มนุษย์ยืงคือระบบโมเมียนหยักเมียนเพียบสบายหรือก็รีเรียนในขนมกาหัวนำจำทั้งไงตีแล้วยืงบอกมาวิ่งโลกมากสากเบิร์กคือกดบ้านบรรดาต้นชอนดอลลาร์สหรัฐอเมริกดำไปเอาอย่างเมตาเวิร์สដែលបានបង្កើតនឹងคลายដូចជាពិភពដែលយើងអាចហូរនៅក្នុងនឹងបានដែលជាពិភពអាចរៀនសូត្រកំសាន្តសប្បាយអានិយាយថាគាត់បង្កើតអា Parallel Universe មួយនៅក្នុងការហូរនៃរបស់យើងប្រចាំថ្ងៃដូចនេះថ្ងៃក្រោយគឺមានពិភពពីរមួយគឺពិភពនៃការបិទនិមិត្តមួយទៀតគឺពិភពយើងហូរនៅរាល់ថ្ងៃហ្នឹងហើយការបញ្ចេញឬក៏ថាប្រតិបត្តិនៃពិភព Metaverse នោះគឺហៅថា Horizon Work Rooms ដែល Meta បំរុងចេញមកឲ្យយើងប្រើប្រាស់មុនគេដែលជាទីកន្លែងប្រជុំតាមរយៈបំពាក់ Venta VR ដែលអាចមើលឃើញគ្នាដូចនឹងការប៉ុនចឹងពួកឯងការប្រជុំទូទៅតាម Zoom Google Meet ឬក៏ Video Call ធម្មតាគឺអត់មានការប្រស្រ័យទាក់ទងគ្នាជាមួយនឹងភ្នែកនឹងភ្នែកទេពួកឯងយើងនិយាយ Video Call គឺយើងមើលតែ Screen យើងអាចមើលតែកាមេរ៉ាជាប់បានទេដូចនេះ Horizon Work Rooms គឺអាចភ្ជាប់ការងារឬក៏កិច្ចប្រជុំតាមរយៈពិភពនៃការបិទនិមិត្តដែលមានប្រសិទ្ធភាពជាង Video Call យើងប្រើទូទៅនេះហើយគឺជាមូលហេតុដែលក្រុមហ៊ុន Meta អាចជោគជ័យព្រោះអីគឺចេញមកគឺផ្ដោតទៅលើការងារមុនហើយយើងដឹងហើយថាគឺយើងរងថ្ងៃម្នាក់ម្នាក់គឺធ្វើការរងថ្ងៃចាស់ទីប្រជុំអនឡាញម្ដងម្ដង4 5ម៉ោង5 6ម៉ោងចឹងទៅគឺចូលហើយចេញមកដល់រួចទេតោះតែចប់ប្រជុំមិនចេញមកកើតដូចនេះក្រុមហ៊ុន Meta ចេញ Horizon Work Room នឹងគឺអាចលក្ខណៈថាជាយុបល់ដល់ឆ្លាតមួយព្រោះអីដូចជា PlayStation ចឹងគឺគាត់បានចេញហ្គេមចេញអីតែ Meta VR ដែរបើតែក៏អត់ជោគជ័យទេដែរសារគឺជាហ្គេមមិនមែនជាអ្វីដែលយើងត្រូវការក្នុងការធ្វើការប្រចាំថ្ងៃទេគោលបំណងរបស់ក្រុមហ៊ុន Meta គឺចង់ឲ្យមនុស្សគ្រប់ៗគ្នាអាចចូលទៅក្នុង Metaverse យ៉ាងងាយងាយតែដំបូងឡើយ Metaverse គឺมันអាចមានតែមួយទេដោយសារតែក្នុងពិភពនោះគឺមិនមែនធំតែមានការកំសាន្តទេគឺត្រូវមានការរៀនសូត្របើត្រូវរៀនទៅអីដើរលេងទិញអីវ៉ាន់ចាយលុយចាយអីទៅឬក៏ចូលរួមកម្មវិធីសប្បាយៗអាចដូចជាទៅមើល Concert មើលអីតាមរយៈក្នុងទាំងអស់ដោយនេះវាមានទីផ្សារធំក៏មានឱកាសហោប្រាក់ចំណូលច្រើនយ៉ាងខ្លាំងដោយនេះក្រុមហ៊ុនធំៗដូចជា Apple, Google, Amazon, Microsoft, TikTok និង Epic Games គឺចាប់ផ្ដើមមើលឃើញទីផ្សារនោះដែលអាចខ្លាចដូចជាការប្រកួតប្រជែងដ៏ធំចំពោះក្រុមហ៊ុន Meta របស់ Mark Zuckerberg ផងដែរដល់ពេលហ្នឹងយើងចាំមើលថាក្រុមហ៊ុនណាអាចឈ្នះហើយមនុស្សគ្រប់គ្នាគឺហោះនៅក្នុងពិភពមួយដែលឈ្នះហ្នឹងព្រោះយើងមិនអាចទៅហោះនៅពិភពផ្សេងៗគ្នាបានទេឧទាហរណ៍ថាយើងទាំងអស់គ្នាប្រើ Facebook តែតោងគ្នាតាម Facebook តែខ្ញុំប្រើ Twitter ម្នាក់ឯងចឹងដល់ពេលខ្ញុំចង់តាក់ទងទៅអ្នកប្រើ Facebook វាតាក់ទងអត់បានដោយសារអីគឺប្រើកម្មវិធីខុសគ្នាអញ្ចឹងពិភពនៃការបិទនិមិត្តហ្នឹង Metaverse ហ្នឹងគឺដូចគ្នាដែរគឺត្រូវតែមានមួយរួមដើម្បីឲ្យយើងចូលទៅទាំងអស់គ្នាតាមការមើលទៅឥឡូវមានពីរក្រុមហ៊ុនដែលអាចមានឱកាសធំក្នុងការ
ឆ្នេះទីមួយគឺក្រុមហ៊ុន Epic Games ដែលជាក្រុមហ៊ុនបង្កើតហ្គេមរបស់ខ្លាំងមួយដោយបងប្អូនមួយចំនួនគឺបានដឹងគឺ Fortnite ឬក៏ GTA Charlotteland 5ជាដើមគឺមាន graphic cup series ដូចនេះក្រុមហ៊ុន Epic Games គឺអាចមានឱកាសនៅផលិតនៅ Metaverse ដែលយើងថ្ងៃក្រោយចូលទៅក្នុងនឹងជាមួយគ្នាទី2គឺ Facebook ឬក៏ Meta យើងហ្នឹងព្រោះ Facebook គឺជាបណ្ដាញសង្គមអនឡាញដ៏ធំជាងគេនៅលើโลกឧទាហរណ៍មាន friend យើងមានមិត្តភ័ក្តិយើងចូលក្នុង Metaverse ហ្នឹងដូចនេះយើង friend មួយគាត់យើងក៏បានដល់ដំណឹងហ្នឹងយើងក៏ចូលទៅជាមួយគ្នាដែរហើយអ្នកប្រើប្រាស់ Facebook នៅភពលោកហ្នឹងម៉ាក់អ្នកគឺច្រើនមែនទែនគាត់មិនអស់ទេដូចនេះអាកាសក៏មិនចាញ់ក្រុមហ៊ុនដទៃដែរក្រុមហ៊ុន Meta យើងហ្នឹងដល់ពេលហ្នឹងបងប្អូនប្រហែលជាគិតថាថ្ងៃក្រោយមិនទៅចូល Metaverse មិនទៅចូលស្អីការពិតនិមិត្តអីទេតែបងប្អូនស្ដឹងថាសម័យហ្នឹងយើងប្រើ Facebook សុទ្ធសឹងតែគ្រប់គ្រប់គ្នាហើយដល់ពេលហ្នឹងយើងក៏ដូចឥឡូវអញ្ចឹងដែរគឺបំពាក់ទៅ Venta VR ម្នាក់មួយម្នាក់មួយគ្រប់គ្នាដើម្បីការងារឬក៏ជាការកំសាន្តត្រប់ទៅ10ឆ្នាំមុនឬក៏5 10ឆ្នាំមុនមានគេប្រាប់ថាអូមានប្រើ Facebook អត់យើងថាអត់ដែរប្រើរបស់អញ្ចឹងឯងដល់ពេលយូរយូរទៅយើងប្រើដែរដល់ថ្ងៃហ្នឹងប្រើចង់គ្រប់គ្នាហ្នឹងទៅមើលអញ្ចឹងថ្ងៃក្រោយពិភពនៃការពិតនិមិត្ត Metaverse ហ្នឹងយើងនឹងទៅចូលរបស់អ្នកគ្នាដែរពិភពនៃការពិតនិមិត្តប្រៀបដូចជាពិភពនៅអនាគតកាលអញ្ចឹងចង់បានអីក៏បានមានបច្ចេកវិទ្យាទំនើបមិនខ្វល់ពីខ្ពស់ទាបអាក្រក់ស្អាតឬឋានៈអីទេគឺចង់ហោះចង់ដើរលេងដើរលេងចង់ធ្វើអីក៏បានដែរដល់ពេលហ្នឹងយើងគិតទៅថាគ្រប់គ្រប់គ្នាយើងចង់ត្រឡប់មកពិភពយើងរាល់ថ្ងៃហ្នឹងវិញអត់ឧទាហរណ៍ថាយើងចង់ណាត់គ្នាដើរលេងយកណាត់គ្នានៅក្នុង Metaverse បានដើរលេងទៅណាក៏បានដែរជួយយកចង់ត្រឡប់មកការពិតយើងត្រូវការដើរឆាក់កង់ឬក៏ជិះម៉ូតូទៅដល់តែមកភ័ក្រដើម្បីយកគាត់ទៅដើរលេងជាមួយគ្នាទេយកត្រូវការអញ្ចឹងឯងយើងគ្រាន់តែហា sign in log in ចូលក្នុង Metaverse ហ្នឹងគឺដើរលេងជាមួយគ្នាក្នុងពិភពនៃការពិតនេះមិនបានមកនិយាយដល់ចំណុចហ្នឹងពិភពការពិតនៅថ្ងៃក្រោយគឺគ្រាន់តែជាពិភពដែលយើងត្រូវការសម្រាប់បរិភោគអាហារនិងគេងតែប៉ុណ្ណឹងដែលជាតម្រូវការចាំបាច់របស់ខ្លួនប្រាណយើងតែប៉ុណ្ណឹងយើងអាចបំពេញក្តីសម័យរបស់យើងនៅក្នុង Metaverse បានទាំងអស់និយាយសួរស្ដាប់គឺយើងងើបពីគេងដល់ថ្មីញ៉ាំបាយដើម្បីកាពះមានអីកិនតោះមកគឺចាប់បានពាក់វ៉ែនតានឹងធ្វើការឬក៏ហាងដាលេនៅក្នុងពិភពហ្នឹងដល់ពេលមកបាយដល់វ៉ែនតាចេញញ៉ាំបាយតែបន្តវិញទៅទៀតវារបៀបអញ្ចឹងចំណុចមួយទៀតដែលយើងត្រូវដឹងថាក្នុងគោលម្ដងដែលអាចធ្វើឲ្យពិភពនៃការពិតនិមិត្តនឹងល្អឥតខ្ចោះយើងត្រូវការរបស់មួយសំខាន់ទៀតគឺរូបិយប័ណ្ណដែលយើងហៅថាលុយអញ្ចឹងណាគឺយើងតែងអំបាននៅក្នុង Metaverse នោះដាច់ខាតត្រូវការលុយតែយើងអាចប្រើលុយក្ដាស់យើង1,000 $2,000ដុល្លារ2ដុល្លារបាននេះគេបានបង្កើតចេញជារូបិយប័ណ្ណនិមិត្តរូបិយប័ណ្ណនិមិត្តវាជាប្រភេទលុយ digital ដែលមិនត្រូវបានកំណត់ដោយស្ថាប័នហិរញ្ញវត្ថុធម្មតាហើយត្រូវបានចេញនិងគ្រប់គ្រងដោយអ្នកអភិវឌ្ឍវារូបិយប័ណ្ណប្រភេទហ្នឹងគឺត្រូវតែផ្ដល់ប្រាក់នៅទទួលយកដោយសមាជិកនៃសមាគមនិមិត្តដែលយើងធ្លាប់ឲ្យឮគេហៅថា Bitcoin Bitcoin ហ្នឹងគឺជាប្រភេទរូបិយប័ណ្ណនិមិត្តមួយប្រភេទដែលគេបានបង្កើតឡើងដំបូងដោយលោក Satoshi Nakamoto ហើយក៏ជារូបិយប័ណ្ណនិមិត្តដែលមនុស្សភាគច្រើនបានទទួលស្គាល់ដែរមកយើងចូលដល់ NFT យើងមកស្វែងយល់បន្តិចទាក់ទងជាមួយនឹង Blockchain Blockchain គឺជាប្រព័ន្ធទិន្នន័យ database មួយប្រភេទដែលមានទូនាទីបែបវិមជ្ឈការ decentralized ប្រព័ន្ធ blockchain អាចរក្សាទិន្នន័យដោយសុវត្ថិភាពយ៉ាងខ្ពស់ព្រោះទិន្នន័យដដែលៗដោយគ្នាគឺបានរក្សាទុកនៅច្រើនកន្លែងមនុស្សជាច្រើនយល់ច្រឡំ blockchain ជាមួយនឹង Bitcoin តែការពិតគឺវាខុសគ្នា Bitcoin គឺជាលុយ digital cryptocurrency ដែលបានបង្កើតឡើងដោយសារបច្ចេកវិទ្យា blockchain ហ្នឹងខុសពីយើងបានយល់ពីរូបិយប័ណ្ណនិមិត្តនឹង blockchainយើងត្រូវយល់ពី NFT NFT ពាក្យពេញគឺ non fungible token ដែលអនុញ្ញាតឲ្យអ្នកទិញនិងលក់ជាភាពម្ចាស់ដើមនៃវត្ថុ digital តែមួយគត់នៅតាមដានថាអ្នកណាជាម្ចាស់វាដោយប្រើប្រាស់ blockchain តែខ្ញុំនិយាយខាងលើហ្នឹងអញ្ចឹង blockchain គឺជាបច្ចេកវិទ្យាមួយទូទាំងន័យយ៉ាងប្រើប្រាស់ Bitcoin តាមប្រព័ន្ធ blockchain ហ្នឹងហើយ NFT ហ្នឹងគឺជាកម្មសិទ្ធិមួយដែលថារបស់ហ្នឹងយើងប្រើប្រាស់ Bitcoin ទិញតាម online NFT ហ្នឹងគឺឲ្យកម្មសិទ្ធិហ្នឹងមកយើងពឹងផ្អែកទៅលើបច្ចេកវិទ្យា blockchain NFT និយាយឲ្យស្ដាប់គឺកម្មសិទ្ធិដូចយើងទិញផ្ទះគេឲ្យប្លង់ផ្ទះយើងដែលបញ្ជាក់ថាផ្ទះហ្នឹងគឺជាផ្ទះរបស់យើងហើយដូចជាវិក័យប័ណ្ណទិញដំណឹងជាដើមគឺសង្កត់ថាយើងបានទិញអីខ្លះហើយរបស់អីខ្លះដែលយើងពិតជាបានទិញមែនតែជួនកាលយើងអាចត្រូវការវិក័យប័ណ្ណហ្នឹងត្រូវដូចជាយើងទៅផ្សារ Aeon គេឲ្យ receipt មកយើងហែកចោលទេពួកឯងយើងបានយកអីវ៉ាន់ហ្នឹងមកហើយអីវ៉ាន់ហ្នឹងគឺជារបស់យើងតែក្នុងពិភពនៃការពិតនិមិត្តវាសំខាន់ណាស់ពួកឯងមានតែលុយ digital ទិញអីវ៉ាន់គឺវាអត់គ្រប់គ្រាន់ទេរបស់ហ្នឹងគឺអាចគេ copy បាននេះហើយមកជាគេបង្កើត NFT ដែលអាចឲ្យការទិញលក់នៅក្នុងពិភពការពិតនិមិត្តហ្នឹងប្រកបដោយមានធងជ័យពេញលេញ NFT គឺបានលេចមុខឡើងនៅក្នុងឆ្នាំ2017បានកសាងឡើងនៅលើបច្ចេកវិទ្យា blockchain ហ្នឹងដែលវាមិនមែនជាលុយ digital ដោយ Bitcoin ទេវាគឺជាការបញ្ជាក់ឬក៏កម្មសិទ្ធិ digitalយើងត្រូវដឹងថាហេតុអីបានមនុស្សភាគច្រើនយើងអត់ពេញនិយមការទិញទំនិញ digital ពួកឯងយើងអត់មានអីបច្ចេកវិទ្យាកម្មសិទ្ធិ
ท่าวิจิตรบอกยิ่งให้ระบอกได้อ๋อมีนการบัดเจ็บประกอบให้วิมเมนจิตรบอกได้ยิ่งเถื่อแก่คือวิอาไม่นำไหลตีตัวเดียวเว้นโดยใจสบายมีประปิดไอ้ยิ่งเตยคือมันจะควบคุมนี้ยิ่งเถื่อแก่บอกนั่งวิ่งกลมรอมีนให้ไปยิ่งเตยให้วิจิกรรมสุดบอกยิ่งโดยนี้วิไม่นำไหลถลายโดยนี้ NFT ก็จะอุปกรณ์ได้บัญชีการมาสัตว์เลือดตำแหน่งดิจิทัลได้มาเลยยื่นติงลุ่ยหายกับบ้านทวายระบบต่างๆวิมีนหลายตัวมีนหลายตัว NFT ไอจีบัญชีการเทรดดิจิทัลรวมแต่งกลุ่มนู้กลุ่มนู้จีบจ่อ6 GIF จำเรียงหรือกระทั่งระบบในขนมวิดีโอเกมออนไลน์จะได้แต่บ้านดัดเลยสมก้อมุ้ยขมิ้นปีปัจจุบันแพลตฟอร์มติงลุ่ยจะมี NFT ระบบนั่งทงชิงเกลือโลกก็มีชิมฮาร์ทา OpenSea นั่นเลือกเกี่ยวกับตอนนั้นก็มีโดยที่หกกลุ่มนู้หกทอดดนตรีหลักหนึ่งแหละบางคนตอนนี้อาจจะทำเงินในขนมเว็บไซต์นั่นบ้านให้ลุยดิจิทัลได้เกณฑ์ยมเพอร์จะมี NFT นั่งเกี่ยวกับ Bitcoin เกี่ยวกับ Ethereum และสเซกัด ETH พวกไอ้ Bitcoin ก็อาจเพอร์จะมี NFT บ้านตีมันปัจจุบันหกได้นั่นเลย OpenSea บางดักลุ่ยทลายชิงเกลือคือที่หกเกี่ยวกับโลก DaVinciដែលមានតម្លៃ 26,000 ETH ដែលស្មើនឹង 1,000 លានដុល្លារសហរដ្ឋអាមេរិកមែនតើតម្លៃនឹងគឺយើងអាចទិញវិឡានៅស្រុកយើងមិនដឹងបានម៉ាវិឡាទេគឺច្រើនមែនតើហើយបងប្អូនត្រូវដឹងថាតម្លៃ ETH ទៅដុល្លារនឹងគឺមានការឡើងចុះរាល់ថ្ងៃដូចនេះ 26,000 ETH ថ្ងៃក្រោយមិនមែនធំតែ 1,000 លានដុល្លារសហរដ្ឋអាមេរិកទេគឺអាចលើសនឹងឬក៏តិចជាងនឹងខ្ញុំអត់អាចថាបានទេហើយមួយទៀតគឺហូបដែលបានលក់ចេញយ៉ាងសម្រេចនៅលើ OpenSea ថ្លៃជាងគេគឺហូបមួយនឹងយើងឃើញអ្នកគ្នាដែលហៅថា CryptoPunk 9998ដែលបានលក់ចេញនៅថ្ងៃទី28ខែតុលាឆ្នាំ2021នឹងក្នុងតម្លៃ 124,457.075 ETH ដែលប្រហែលជា500លានដុល្លារសហរដ្ឋអាមេរិកសេរី CryptoPunk នឹងគឺមានហូប Avatar អញ្ចឹងចំនួន 10,000 ហូបតែគឺខុសគ្នាទាំងអស់ហើយបងប្អូនចង់តែងឥឡូវគឺតែងលេងកើតអីគឺខ្លួននឹងគឺបានតែតែងអស់ហើយហើយក៏តែងហើយក៏លក់ចេញតែងហើយលក់ចេញហូបនោះវាមានតម្លៃខ្ពស់ទៅខ្ពស់ទៅហើយការតែងលក់ទាំងអស់តាប់ពីចាប់ដើមលក់ពីអ្នកផ្ដើមដំបូងអ្នកផលិតនឹងមិនថាប្រមាណអ្នកគឺមានការកត់ត្រាទុកនៅក្នុងប្រព័ន្ធ NFT ទាំងអស់សង្ខេបទៅ Metaverse ក៏ដោយពិភពនៃការពិតនិមិត្តក៏ដោយលុយ Digital ក៏ដោយរូបិយប័ណ្ណនិមិត្តក៏ដោយថ្ងៃក្រោយគឺយើងដឹងតែប៉ះពួកវាជាមិនខានទេហើយការងារមួយចំនួនគឺនឹងផ្លាស់ប្ដូរទៅក្នុងនោះផងដែរសរតការងារដូចជាគ្រូពេទ្យចុងភៅអ្នកដឹកម្ហូបហ្នឹងនៅធម្មតាទេគឺការងារដែលយើងអាចធ្វើនៅការពិតពួកឯងយើងពីគេមកយើងអាចទៅចូលក្នុង Metaverse ក្នុងភ្លាមយើងត្រូវការញ៉ាំអីដូចនេះចុងភៅគឺគាត់ធ្វើម្ហូបឲ្យយើងញ៉ាំបានឬក៏ហើយយើងឈឺគ្រូពេទ្យមកមើលយើងបានអញ្ចឹងការងារទាំងអស់ហ្នឹងគឺនៅធម្មតាហើយរាល់ការងារដែលមិនពាក់ព័ន្ធជាមួយនឹងខ្លួនប្រាណយើងដូចជាការផលិតផលិតផល Digital ការ Design តុបតែង Decor អីគឺអាចឈានคล้ายទៅជាការងារក្នុង Metaverse ទាំងអស់សម្បីតែ brand ធំៗមួយចំនួនដូចជា LV, Gucci, Burberry គឺចាប់ផ្ដើមមានតំណែងរបស់ពួកគេនៅក្នុង Metaverse ស្ដាប់ដែរហើយពេលហ្នឹងគឺបើកលុយមិនបើកលុយសុទ្ធទេគឺបើកលុយលក្ខណៈថា ETH ហ្នឹងលុយ Digital ហ្នឹងហើយហើយយើងចាយអីចាយអីហ្នឹងគឺយើងអាចផ្លាស់ប្ដូរលុយ Digital ទៅជាលុយមែនតែនទៅជាបាននៅក្រៅហើយជីវិតយើងគឺថ្រាំនៅក្នុងពិភព VR ឬក៏ថាពិភព Metaverse ហ្នឹងទាំងមូលហើយអ្វីខ្ញុំចង់ចែករំលែកគឺមានតែប៉ុណ្្នឹងថ្ងៃហ្នឹងហើយបងប្អូនគិតមិនដែរថាថ្ងៃក្រោយគឺមានឱកាសចូលអញ្ចឹងចង់ធ្វើអីក្នុងហ្នឹងហើយក្នុងហ្នឹងគឺមានលក់ផ្ទះលក់ដីដាក់ផ្លាកប៉ាណូធ្វើពាណិជ្ជកម្មធ្វើអីដូចមែនតែនអញ្ចឹងនិយាយទៅហើយអ្នកអស់នេះគង់តែឃើញថ្ងៃក្រោយទេបាទថាឥឡូវគេចាប់ដើមអភិវឌ្ឍម្ដងទីម្ដងតិចចាំមើលអស់គ្នាថាក្រុមហ៊ុន Meta គាត់មកធ្វើបានអីខ្លះនៅបងប្អូនមានសំណួរអីឬចែករំលែកគឺអាចចែករំលែកក្នុង comment ខ្ញុំបានហើយជួបគ្នាលើក្រោយជាមួយនឹងវីដេអូថ្មីមួយទៀតបាយបាយ